សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីចា៎នាងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងពិធីឡើងផ្ទះជាប្រពៃណីមួយកន្លែងស្ថិតនៅភូមិកណ្ដាលចា៎ឃុំព្រះដំរីស្រុកស្ទោងខេត្តកំពង់ធំចា៎គឺជាកម្មវិធីដែលកម្របានឃើញណាបងប្អូនគឺពិធីឡើងគេហដ្ឋានដោយតាមទំនៀមទម្លាប់ប្រពៃណីបែបចាស់បុរាណចា៎ឥឡូវយើងទៅមើលទស្សនវិជ្ជានោះទាំងអស់គ្នាចារាល់ការសាងសង់ផ្ទះនីមួយៗគឺសុទ្ធតែឆ្លងកាត់ការគន់គូរមើលខែថ្ងៃឆ្នាំពីសំណាក់គ្រូអាចារ្យយ៉ាងត្រឹមត្រូវមុននឹងឈានទៅដល់ការសាងសង់ចាប៉ុន្តែអ្វីដែលគួរឲ្យបារម្ភមួយវិញទៀតនោះនៅពេលដែលសាងសង់ផ្ទះរួចគេក៏ត្រូវគន់គូរមើលថ្ងៃខែម្ដងទៀតដើម្បីធ្វើពិធីអបអរសាទរឡើងគេហដ្ឋានថ្មីមានញាតិមិត្តប្រុសស្រីចូលរួមដោយមានការរៀបចំគ្រឿងរណ្ដាប់និងធ្វើទៅតាមទំនៀមទម្លាប់ផ្សេងៗទៀតជាដើមដើម្បីរស់នៅឲ្យបានសុខស្រួលនិងជៀសវាងឧបទ្រពចង្រៃចានេះគឺជាសកម្មភាពក្នុងពិធីឡើងគេហដ្ឋានថ្មីរបស់គូស្វាមីមួយគូដែលស្ថិតនៅខេត្តកំពង់ធំចាចាដែលគាត់បានរៀបចំពិធីឡើងគេហដ្ឋានថ្មីនេះគឺបែបលក្ខណៈប្រពៃណីបុរាណយើងចាគឺកម្រមានអ្នកធ្វើណាស់ឥឡូវនេះចាចាគឺមានការរៀបចំនៅគ្រឿងរណ្ដាប់ជាច្រើនហើយនឹងមានការលេងភ្លេងដើម្បីហែជាក្បួនដង្ហែចូលមកក្នុងគេហដ្ឋានដោយមានបងប្អូនញាតិមិត្តជាច្រើនមកជួយហែហមដោយកាន់នៅវត្ថុផ្សេងផ្សេងក៏ដូចជាគ្រឿងរណ្ដាប់ផ្សេងផ្សេងផងដែរចាដូចនៅក្នុងរូបនេះគឺមានដូចជាទ្រូចាមានដូចជាកន្ទែលចាខ្នើយភួយហើយនឹងរបស់ផ្សេងផ្សេងជាច្រើនទៀតចាចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន